អ្នកខ្លះកំពុងតែអំពាវនាវឲ្យកម្លាំងប្រដាប់អាវុធបាញ់រដ្ឋាភិបាលអ្នកខ្លះកំពុងតែអំពាវនាវឲ្យព្រះមហាក្សត្រចុះចេញពីរាជបល្ល័ង្កបដួលរំលំរំលាយចោលរបបរាជានិយមសាជាថ្មីថ្ងៃខែអញកើតអញដឹងអញក៏ដឹងជាប្រុសណាក៏ដឹងព្រោះថ្ងៃអញងាប់ណាអញអត់ដឹងទេព្រោះអញដឹងព្រោះអញអ្នកសម្រេចមែនខ្ញុំជាស្ដេចយមរាជទេឬសុរពេជ្របាទយល់ខ្ញុំគិតតែឆ្លើយឆ្លងតបទៅវិញដោយសារតែអញឆ្កឹះយើងទៅធ្វើប៉ុណ្ណឹងទេខ្ញុំក៏ឆ្លើយឆ្លងជំនួសជាប្រុសដែលឈឺចាក់ដើម្បីដាស់វាឲ្យវាភ្ញាក់ទៅវិញអញ្ចឹងខ្ញុំប៉ុណ្ណឹងចុះខ្ញុំសូមផ្ដាំទៅអាក្បត់ជាតិណាកុំចូលខាងពេកកុំអាងអ្នកឯងជួបជាមួយពួកអាអន់ទេលើកនេះខុសគ្នាហើយកុំលេងល្បែងជាមួយអញអញប្រាប់ឲ្យច្បាស់ទៅណាអញមានបទប្រសើរបើអញមានបទប្រសើរអញនៅបានប៉ុណ្ណឹងនេះអញក៏ធ្វើអញគ្រប់សពទៅហើយរំលីតាំងឲ្យវៃវៃទាំងអស់លេងបានផងម្ល៉េះអញនៅក្នុងព្រៃនេះកុំសាកមើលកូនចៅអញស្គាល់ទៅពូយាយអញស្គាល់ទៅពូយាយអញទៅប្រទេសក្រៅនៅកន្លែងណាអញដឹងដោយអញនិយាយទៅដែរដែរដោយអាកន្ទឺអាគិតមេញភ័យយកកូនទលាក់មានទលាក់ផ្ទះណាលាក់ផ្ទះកពស់ចំកន្លែងអញទៀតដល់បានមកទៅសួរបែកបាទអាយសំធឹមបាទវាសាងលេ you can run my can high ឯជាភាសាក្រុម300លុយកាក់អាយលក្ខណាក៏អាយលក្ខមិនចិត្តដែរតែអាយស្លាប់ទៅគេឆ្កឹះទាំងអស់